តើបងប្អូនធ្លាប់ឮអ្វីដែលហៅថា passive income ឬក៏ប្រាក់ចំណូលអកម្មដែរឬទេ?តើបងប្អូនដឹងអំពីផ្នែកគណិតនៃប្រាក់ចំណូលអកម្មឬក៏ passive income នេះប៉ុណ្ណា?តើបងប្អូនធ្លាប់ឮប្រភេទ passive income នេះដែរឬទេ? passive income ឬក៏ប្រាក់ចំណូលអកម្មគឺជាការរកប្រាក់ចំណូលទាំងឡាយណាចូលមកកាន់យើងដោយស្វ័យប្រវត្តិដោយមិនចាំបាច់ធ្វើការច្រើឬក៏ធ្វើការតិចតួចឬមិនចាំបាច់ធ្វើការតែម្ដងតើបងប្អូនជឿទេថាប្រាក់ចំណូលអកម្មឬក៏ passive income នេះជាទូទៅត្រូវតែជាក្រតកម្រិតដំបូងដែលយើងត្រូវតែចាប់ផ្ដើមក្នុងការរកលុយឬក៏កសាងនៅទ្រព្យសម្បត្តិឬក៏ប្រាក់ចំណូលរបស់យើងបងប្អូនត្រូវដឹងថាផ្នែកគំនិតមួយនេះនៅក្នុងសង្គមយើងទូទៅប្រាក់ចំណូលអកម្មគឺសកម្មហើយនេះអ្វីដែលខ្ញុំចូលរួមនៅថ្ងៃនេះគឺចង់ចែករំលែកខ្លះៗអំពី passive income ឬក៏ប្រាក់ចំណូលអកម្មទៅកាន់បងប្អូនមិនមែនថាប្រាក់ចំណូលអកម្មនេះវាមិនល្អនោះទេវាគឺល្អបំផុតសម្រាប់អ្នកដែលជោគជ័យប៉ុន្តែសម្រាប់អ្នកដែលកំពុងតែចាប់ផ្ដើមគួរតែមើលរំលងគំនិតនេះព្រោះថាប្រាក់ចំណូលអកម្មគឺច្រើនតែសកម្មបងប្អូនធ្លាប់ឃើញខ្លួនឯងស្រាប់ហើយថានៅក្នុងដំណើរសង្គមឬក៏ក្នុងកិច្ចការងារមួយចំនួនជាពិសេសគឺអ្នកទីផ្សារបណ្ដាញពួកគេចូលចិត្តប្រើផ្នែកគំនិត passive income ឬក៏ប្រាក់ចំណូលអកម្មនេះខ្លាំងណាស់ដោយសារតែពួកគេនឹងរកចំណូលពីអ្នកចូលរួមជាពិសេសគឺសមាជិកតែម្ដងពួកគេនឹងលក់ឲ្យយើងនៅក្របគំនិតថាគ្រាន់តែបងប្អូនលក់ទៅឲ្យមនុស្ស 2-3 នាក់ហើយបងប្អូននឹងមានពេលអង្គុយលេងបងប្អូននឹងមានពេលទំនេរច្រើនហើយអង្គុយចាំតែមើលលុយចូលកងធនាគាររបស់បងប្អូនទៅនេះគឺជាផ្នែកគំនិតរបស់អ្នកទីផ្សារបណ្ដាញដែលពួកគេចូលចិត្តយកផ្នែកគំនិត passive income នេះខ្លាំងបំផុតបងប្អូនត្រូវតែដឹងថាផ្នែកគំនិតនៃ passive income គឺជាដំណាក់កាលទី3ឬក៏ទី4នៃការកសាងទ្រព្យសម្បត្តិបន្ទាប់ពីយើងអាចចាប់ផ្ដើមដំបូងនៃការរកចំណូលពីកម្រិតទី1តាមរយៈជំនាញរបស់បងប្អូនទៅមុនមិនមែនផ្ដោតទៅលើ passive income ហើយបងប្អូនជឿទៅតាមអ្នកទីផ្សារបណ្ដាញបោកមួយចំនួននោះទេខ្លួនខ្ញុំផ្ទាល់ខ្ញុំធ្លាប់ឆ្លងកាត់ចាញ់បោកផ្នែកគំនិតពពក passive income នេះដោយខាត់បងនៅលើកាក់ជាច្រើនជាមួយនឹង platform ដូចជា platform trading platform តាក់ទងទៅនឹង cryptocurrency ឬក៏សេរីទៅនឹង Binance ប៉ុន្តែ platform ទាំងនោះគឺជា platform ដែលត្រឹមត្រូវប៉ុន្តែសម្រាប់មនុស្សដែលមានផ្នែកគំនិតបោកបញ្ឆោតយើងដោយយកស្រដៀងគ្នាជាមួយនឹង platform ទាំងនោះយកមកឲ្យយើងដោយយើងមិនដឹងថាវាគឺជាទីផ្សារបណ្ដាញហើយប្រាក់ចំណូលរត់ទៅចូលក្រុមឬក៏បាក់ពួករបស់ពួកគេហើយជាចុងក្រោយយើងជាអ្នកខាត់បងនៅប្រាក់ឬក៏លុយរបស់យើងប៉ុន្តែគេមិនខាត់បងទេហើយគេអាចនិយាយបានថាវាគឺជា platform គេមិនបានយកលុយនោះទេលុយគឺនៅក្នុង platform តែពិតវាគឺជាទីផ្សារបណ្ដាញតែគេបញ្ចូលនៅកម្រិត passive income ឲ្យយើងមុនដំបូងគេដើម្បីឲ្យយើងគិតដើម្បីឲ្យយើងលុបលុនដើម្បីឲ្យយើងចង់បានលុយច្រើនហើយនេះជាបបផ្សោតបងប្អូនគួរតែប្រុងប្រយ័ត្នជាមួយនឹងប្រតកំណត់ passive income ឬក៏ទ្រឹស្ដីជោគជ័យប្រាក់ចំណូលអកម្មនេះនៅក្នុងសង្គមខ្មែរខ្ញុំឃើញមានអ្នកសាច់កម្មជាច្រើននិងការខាត់បងជាច្រើនជាមួយនឹងកំណត់ឬក៏ទ្រឹស្ដីនៃ passive income ឬក៏ប្រាក់ចំណូលអកម្មនេះហើយនេះបងប្អូនត្រូវតែយល់ថាមុននឹងយើងចាប់ផ្ដើមកសាងនៅប្រាក់ចំណូល passive income បងប្អូនត្រូវតែមានជំនាញចំណូលខ្ពស់បងប្អូនអាចមានប្រាក់ចំណូលពីជំនាញណាមួយជំនាញទី2ជំនាញទី3របស់បងប្អូនហើយបងប្អូនរៀនយកទៅវិនិយោគក្នុងការធ្វើពាណិជ្ជកម្មវិនិយោគនៅក្នុងការទិញទ្រព្យមួយចំនួនដូចជាដីដូចជាផ្ទះឬក៏ជាប្រភេទអាគារឬក៏ផ្ទះជួលឃ្លាំងជួលហាងជួលទើបយើងអាច convert វាទៅជា passive income បានប៉ុន្តែជាទូទៅនៅក្នុងទីផ្សារបច្ចុប្បន្នគេច្រើនតែយក platform មួយយកមកបញ្ចុះបញ្ចូលរបស់បងប្អូនតាមរយៈការលេងជាអ្វីមួយនៅក្នុង platform ហើយហៅគេបញ្ចូលនៅប្រកបគំនិត passive income នោះមកកាន់នឹងបងអរិយនេះបងប្អូនត្រូវតែពិចារណាថាមុននឹងបងប្អូនចាំបានប្រភេទ passive income តើពេលនេះបងប្អូនទទួលបានចំណូលរបស់បងប្អូនតាមច្រកមួយណាហើយឬនៅច្រកចំណូលគឺមានច្រើនយើងអាចធ្វើការងារឯកគេបានទទួលបានជាប្រាក់ខែយើងអាចធ្វើជាប្រភេទ freelance យើងទទួល
បានជាប្រាក់កម្រៃជើងសារយើងអាចបានជាប្រភេទប្រាក់ក្រៅម៉ោងយើងអាចទទួលបានលុយពីប្រភេទនៃផ្ទះជួលហាងជួលអាគារជួលឬក៏ដីជួលអានេះគេហៅថា monthly income យើងត្រូវតែបង្កើតជា daily income ហើយនិង yearly income ទៅលើការប្រយោគ FCC ហើយនេះរាល់ពេលដែលយើងអាចកសាងនៅកម្រិតនៃប្រាក់ចំណូលឬក៏ទ្រព្យសម្បត្តិនោះទាំងអស់នោះបានហើយយើងដាក់វាទៅជា cash flow នៅក្នុងការវិនិយោគក្នុង business ណាមួយហើយវា generate ឲ្យយើងទៅជាប្រភេទ passive income ទើបយើងអាចហៅវាបានថាជាប្រាក់ចំណូលអកម្មឬក៏ passive income ហើយយើងអាចសោយសុខនិងសេរីភាពទាំងអស់នោះបានប៉ុន្តែប្រសិនបើបងប្អូនមិនតន់ឆ្លងកាត់នៅកម្រិតនេះទេគួរបងប្អូនពិចារណាឡើងវិញនៅផ្នែកកំណត់នៅក្នុងសិក្ខាសាលាឬក៏ការបញ្ចុះបញ្ចោលបងប្អូននៅក្នុងក្រុមណាមួយហើយឲ្យបងប្អូនជាទីផ្សារម្ដាយរបស់ពួកគេបងប្អូនអាចជាកូនកញ្ច្រែងឬក៏បងប្អូនអាចជារូបភាពណាមួយជាការរលុយដុំទៅឲ្យគេតែប៉ុណ្ណោះគេប្រើយុទ្ធសាស្ត្រយកលុយរាយប្រមូលយកលុយដុំអានេះបងប្អូនគួរតែពិចារណាមកកាន់ខ្លួនឯងមុនគេជាអត្ថភាពតើពេលនេះយើងទទួលបានប្រាក់ចំណូលឬក៏ប្រភពចំណូលរបស់យើងទទួលបានពីច្រកមួយណាឲ្យពិតប្រាកដហើយយើងអាចយកវាទៅកសាងអ្វីបន្តហើយការកសាងទីសោវាទាមទារឲ្យយើងមានបទពិសោធន៍វាទាមទារឲ្យយើងសិក្សាវាទាមទារឲ្យយើងវិភាគច្បាស់លាស់ណាជាពិសេសដូចជាការរោស៊ីឬក៏ការវិនិយោគជាដើមវាមិនមែនងាយស្រួលដោយទ្រឹស្ដីជោគជ័យឬក៏ទ្រឹស្ដីគេហៅថាប្រាក់ចំណូល passive income នោះទេខ្ញុំខ្លួនឯងផ្ទាល់គឺធ្លាប់ឆ្លងកាត់នៅការចាញ់បោករឿងនេះជាពិសេសនៅក្នុងតំណែងតំណងជាមិត្តភ័ក្តិឬក៏អ្នកស្គាល់តែម្ដងតើតែយើងពិចារណាឲ្យស៊ីជម្រៅទើបយើងដឹងថាយើងត្រូវបានចាញ់បោកក្នុងកម្រិត passive income ឬក៏ទីផ្សារម្ដាយរបស់ពួកគេជាចុងក្រោយបើសិនជាបងប្អូនមានអ្វីដែលចង់បន្ថែមនៅក្នុងវីដេអូនេះបងប្អូនអាចចែករំលែកនៅក្នុងវីដេអូនេះបានសូមជូនពរបងប្អូនទាំងអស់គ្នាមានសុខភាពល្អនិងសំណាងល្អសូមអរគុណ